Bàថ្ងៃនេះយើងទទួលបាននៅ Apple Watch មួយដែលវាបញ្ហាទៅលើថាច់បាទថាច់អត់ដើរទេគឺយើងប៉ះបជាថាច់នៅលើក្រង់វាគឺវាអត់ដើរសោះហ្មងបាទដោយសារវាបែកទៅវាស្រាំដល់ស្ទាប់ថាច់របស់វានិយាយទៅប្រភេទពួក Series 2 Series 3គឺស្ទាប់ថាច់វានៅលើកញ្ចក់តែម្ដងវាអត់មានភ្ជាប់មកជាមួយអេក្រង់ទេបាទអញ្ចឹងមុនដំបូងយើងធ្វើការដាក់កម្ដៅវាសិនបាទធ្វើការដាក់កម្ដៅវាសិនដាក់កម្ដៅវាឲ្យក្ដៅហើយទើបយើងធ្វើការកោសវាចេញបាទកោសវាចេញពីតួដើម្បីជានៅកញ្ចក់ដែលបែកអញ្ចឹងបាទជាកញ្ចក់ដែលបានបែកអញ្ចឹងចេញដើម្បីជំនួសកញ្ចក់ថាច់ថ្មីបាទអញ្ចឹងយើងយកអាថង់ប្លាស្ទិកហ្នឹងទុនមកដើម្បីយកមកជ្រៀកវាកោសវាចេញពីតួបាទនេះផ្នែកខាងក្នុងរបស់វាបងប្អូនដែលឃើញបាទមើលទៅហើយខ្សែរបស់វាគឺមាន3បងប្អូនបាទមាន3វាមានខ្សែថាច់ខ្សែដុំភែហើយនិងខ្សែអេក្រង់បាទអញ្ចឹងយើងធ្វើការរមួលយកនៅស្គុតស្គុតដែលគេបិទភ្ជាប់រវាងស្នាប់ហើយនៅក្រង់ហ្នឹងយើងមូវាចេញមករួច disconnect ស្នាប់វាចេញបាទស្នាប់វាមាន3ហ្នឹងហើយអាស្នាប់នេះគឺជាស្នាប់ភែហើយស្នាប់កដាលស្នាប់ថាច់ហើយស្នាប់មួយទៀតនេះគឺជាស្នាប់អេក្រង់បាទហើយនឹងថ្មរបស់វាហើយនឹងដុំញ័ររបស់វាបាទអញ្ចឹងយើងធ្វើការយកក្រង់ហ្នឹងដាក់នៅលើអាម៉ាស៊ីនកម្ដៅបាទដាក់លើម៉ាស៊ីនកម្ដៅដើម្បីនេះទាញអាបែកនេះចេញមកចង្រៀកមកបាទរួចយើងដាក់វានៅលើប្រទះកម្ដៅនេះដើម្បីធ្វើការជាយកញ្ចក់ដែលបែកយើងចេញបាទអញ្ចឹងជាហ្នឹងគឺយើងប្រើលួសស្ដើងដើម្បីទាញវាចេញបាទជ្រៀកយកសាច់អេក្រង់ចេញពីស្ទាប់ថាច់របស់វាហ្នឹងកញ្ចក់ដែលបែកហ្នឹងបាទនេះគឺជាស្នាប់ថាច់របស់វាហ្នឹងបកវាចេញមករួចលើកអេក្រង់ចេញមកបាទនេះអេក្រង់វាតូចមែនតើប៉ុនធំជាងមេដៃបន្តិចបាទអេក្រង់វាហ្នឹងតែតូចអញ្ចឹងតែថ្លៃបាទប្រភេទពួកdevice ពួក Apple ស្អីក៏ថ្លៃដែរនិយាយទៅអេក្រង់នេះគឺខ្ទង់70រៀល80រៀលបាទសម្រាប់ Series 3អេក្រង់មួយស្លឹកហ្នឹងហើយនេះគឺជាថាច់បាទនេះជាថាច់របស់វាហើយយើងធ្វើការកាត់ OCA បាទ OCA តម្រូវអេក្រង់មកដើម្បីធ្វើការបិទភ្ជាប់ភ្ចូលគ្នាវិញបាទអញ្ចឹងOCA ហ្នឹងគឺជាស្គុតបាទស្គុតពាក្យបច្ចេកទេស optically clear adhesive អាហ្នឹងពាក្យបច្ចេកទេសរបស់គេអញ្ចឹងយើងយកអេក្រង់បិទបញ្ចូលស្ទាប់ថាច់នឹងវិញមករួចយើងយកវាទៅដាក់ស្កត់ចូលគ្នាវិញបាទស្កត់តាមរយៈម៉ាស៊ីនបាទម៉ាស៊ីននេះគឺគេហៅថាម៉ាស៊ីនអ៊ុតថាច់អញ្ចឹងបាទអញ្ចឹងយើងដាក់ចូលក្នុងម៉ាស៊ីនមករួចធ្វើការចុច start វាទៅវានឹងស្កត់សាច់អេក្រង់ស្ទាប់ថាច់នឹងចូលគ្នាបាទឲ្យវាស៊ីសាច់ជាមួយគ្នាបាទអញ្ចឹងរួចរាល់ហើយបាទឃើញថាស្អាតភ្លឹងវិញបាទប៉ុន្តែអត់ទាន់ស្អាតមែនតើមាននៅពពុះមួយអញ្ចឹងយើងធ្វើការដាក់បឺតបាទដាក់រុញពពុះចេញពីសាច់អេក្រង់តាមរយៈម៉ាស៊ីនចំហុយរបស់វានេះតាម7នាទីមកបាទអញ្ចឹងរងចាំមិនធុះទៅវា finish ហើយយើងធ្វើការយកអេក្រង់នឹងចេញមកគឺស្អាតភ្លឹងតែម្ដងបាទនេះអេក្រង់នេះបាទឃើញទេស្អាតវិញអញ្ចឹងយើងរៀបផ្គុំវាចូលវិញមកបាទអញ្ចឹងយើងធ្វើការផ្លុំសម្អាតតួវាសិនមុននឹងផ្គុំអេក្រង់ចូលនឹងតួយើងសម្អាតតួវាសិនបាទសម្អាតតួយកកញ្ចក់ដែលបែកដែលសេសសល់នៅលើអាតួរបស់ Apple Watch ហ្នឹងបាទសម្អាតកញ្ចក់វាស្អាតមកយកច្រាស់រុះវាឲ្យស្អាតមុននឹងកាប់ចូលវិញបាទតែយើងសម្អាតមិនបានស្អាតទេវាកល់បាទអញ្ចឹងយើងកាប់ស្នាប់កាប់អីចូលរួចហើយទើបយើងធ្វើការយកកាវបាទកាវបេ7,000យកមកបិទភ្ចូលគ្នាវិញហើយនេះថាច់ដើរភិលវិញហើយបាទងាយទេមើលវីដេអូងាយទេតែសាច់ធ្វើខ្ទង់ប្រហែលជា2ម៉ោងបាទគាត់ធ្វើវាហើយយើងមើលវីដេអូបានត្រឹមប្រហែលជា5នាទីទេហើយបាទអញ្ចឹងយើងយកកាវមកបាទកាវយកមកដាក់កលឹងជុំវិញនឹងមកដើម្បីការពារទឹកភ្លៀងបាទការពារទឹកភ្លៀងកុំឲ្យវាចូលយើងបិទកាវហ្នឹងទៅវាអត់ចូលទឹកវិញទេបាទ
កាវនឹងវាស៊ីសាច់ចិត្តពេញនឹងនិយាយទៅដូចដើមបាទបើយើងដាក់អត់ស្អិតល្អទេយើងដាក់អត់កាវនឹងស្ទើគឺវាអាចចូលទឹកបាទប៉ុណ្ណឹងទៅវាជាការស្រេចហើយណាស្អាតភ្លឹងវិញអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយជួបគ្នានៅវីដេអូក្រោយទៀតបាទកុំភ្លេច share វីដេអូនេះផងចែកម្លែកទៅមិត្តភ័ក្តិបាទអូខេអរគុណច្រើន